ញ្ចឹងយើងវិលមកជួបគ្នានៅវិញ្ញាសាថ្មីអញ្ចឹងជាវិញ្ញាសាពពេញចន្លោះរបស់បងស្រីអឺសីហាកំពតដែលគាត់សំណូមពរមកខ្ញុំណាអញ្ចឹងគឺអឺវិញ្ញាសានេះដូចជាខ្ញុំធ្លាប់ធ្វើម្ដងហើយក៏ប៉ុន្តែអត់អីទេបងប្អូនអរគ្នាអាចធ្វើម្ដងទៀតតោះឥឡូវយើងចូលមកទាំងអស់គ្នាមកកុំឲ្យខាតពេលអញ្ចឹង 빈칸에 들어갈 가장 알맞은 것을 고르십시오. អញ្ចឹងគេឲ្យយើងអឺជ្រើសរើសអ្វីដែលត្រឹមត្រូវជាងគេដាក់ចូលទៅក្នុងចន្លោះOK អញ្ចឹងតោះមុននឹងយើងទៅអានវិញ្ញាសាទៅអានប្រធានបទណាយើងមកមើលចម្លើយសិនអញ្ចឹងវិញ្ញាសាហ្នឹងគឺត្រូវតែមើលចម្លើយមុនអញ្ចឹងទី1គឺ 올라가면 អញ្ចឹងមានថាប្រសិនបើឡើងទៅលើអញ្ចឹងតម្រង으면របស់យើងប្រសិនបើអញ្ចឹងតម្រង으면គឺយើងមានជើងយើងដាក់អ៊ឺអត់ជើងយើងដាក់면អញ្ចឹងក្នុងករណីនេះតម្រង으면យើងត្រូវដឹងច្បាស់ព្រោះអីវាចកវិញ្ញាសាប្រភេទនេះគឺទាមទារឲ្យយើងចេះវេយ្យាករណ៍បើយើងអត់ចេះវេយ្យាករណ៍ទេយើងមិនអាចដាក់ត្រូវទេOK អញ្ចឹង면យើងអាចបកថាប្រសិនបើអញ្ចឹងយើងអាចនិយាយពីលក្ខខណ្ឌឬក៏ការសន្មត់អញ្ចឹងលក្ខខណ្ឌយ៉ាងម៉េចលក្ខខណ្ឌឧទាហរណ៍ថាបើសិនជាអ្នកអ្នកឯងទៅដល់ប្រទេសកម្ពុជាសូម call មកខ្ញុំឬក៏ call មកខ្ញុំអញ្ចឹងជាលក្ខខណ្ឌយើងប្រាប់ឲ្យគេធ្វើអីមួយណាជាលក្ខខណ្ឌបន្ទាប់មកអឺការសន្មត់ឧទាហរណ៍ថាបើអ្នកឯងញ៉ាំស្រារាល់ថ្ងៃអ្នកឯងអាយុអត់វែងទេឬក៏សុខភាពអ្នកឯងនឹងមិនល្អទេOK អាហ្នឹងវាជាការសន្មត់ព្រោះអីយើងមើលទៅលើភាពជាក់ស្ដែងឧទាហរណ៍ថាអ្នកជក់បារីក៏ដោយអ្នកញ៉ាំស្រាក៏ដោយបើសិនជាគាត់ញ៉ាំរាល់ថ្ងៃគឺសុខភាពគាត់នឹងធ្លាក់ចុះតើទេអានេះជាការសន្មត់អញ្ចឹង으면សរុបមកវិញគឺយើងអាចប្រើបានពីរគឺការសន្មត់និងលក្ខខណ្ឌOK តោះអញ្ចឹងប្រសិនបើឡើងទៅលើចំណែកអឺ다녀가면 다녀가면 មកថាទៅមកទៅមកយើងធ្វើទៅមកទៅមកចឹងណាប្រសិនបើយើងទៅមក OK អញ្ចឹងកន្លែងហ្នឹងទៅមក OK 다니다ក៏យើងបកថាទៅមកដែរកន្លែងនេះយើងបកថាទៅទៅទៅកន្លែងនេះទៅOK អញ្ចឹងបងប្អូនអរគ្នាយល់ពាក្យថាទៅOK 다녀가다មានថាទៅ OK ទៅនោះអត់មានមកទេណាOK តោះទីទី3គឺ올라가면서អញ្ចឹងតម្រង으면서តម្រង으면서យើងប្រើនៅពេលដែលយើងធ្វើសកម្មភាព2ដំណើរគ្នាឧទាហរណ៍ថាខ្ញុំញ៉ាំបាយបដាអឺមើលទទួលបដាដែរ밥 먹으면서 텔레비전을 봐요អញ្ចឹងប្រធានគឺយើងអត់ផ្លាច់អាចផ្លាស់ប្ដូរប្រធានបានបើយើងនិយាយពីខ្ញុំបើយើងនិយាយពីខ្លួនយើងខាងមុខប្រយោគខាងមុខក៏យើងខាងក្រោយក៏យើងយល់ទេកន្លែងហ្នឹង OK អញ្ចឹង다녀가면서ខណៈពេលដែលយើងទៅ OK ខណៈពេលដែលយើងទៅណា OK អញ្ចឹងតោះឥឡូវយើងមើលអឺអត្ថបទរបស់យើងមកគេនិយាយពីអីតោះ 우리 집이 7층에 있지만 저는 엘리베이터를 타지 않습니다. 계단으로 뭐뭐뭐 조금 힘들지만 건강에 좋습니다. OK អញ្ចឹងយើងបកថាម៉េចអញ្ចឹងអឺផ្ទះរបស់ខ្ញុំនឹងគឺនៅជាន់ទី7 OK អញ្ចឹងខ្ញុំ elevator elevator មានថាជណ្ដើរយន្តជណ្ដើរយន្តប្រអប់ណាដើរយន្តដែលយោងយើងឡើងទៅលើណា OK អញ្ចឹង 엘리베이터를 타다មានថាជិះដល់ពេលយើងបូកនឹងតម្រងជាអនថាមានថាមិនអញ្ចឹងគឺខ្ញុំមិនជិះជណ្ដើរយន្តប្រអប់ទេ OK អញ្ចឹងផ្ទះខ្ញុំនៅជាន់ទី7ក៏ប៉ុន្តែខ្ញុំអត់ជិះជណ្ដើរយន្តទេប្រអប់ទេអញ្ចឹងអា지만ឡើយនេះខ្ញុំភ្លេចបកណាក៏ប៉ុន្តែយើងបកថាក៏ប៉ុន្តែអញ្ចឹង계단 계단ឡើយនេះយើងបកថាជណ្ដើរអញ្ចឹងជណ្ដើររបៀបដូចយើងជណ្ដើរឡើងម្ដងមកកម្មម្ដងមកកម្មឡើងដូចជើងណា OK 으로នេះយើងបកថាដោយ OK អញ្ចឹងដោយជណ្ដើរ 조금 힘들지만អញ្ចឹង 조금យើងនឹងបន្តិច 힘들다មានហត់អញ្ចឹងហត់បន្តិចក៏ប៉ុន្តែ 건강에 좋습니다អញ្ចឹងវាល្អចំពោះសុខភាពអញ្ចឹងកន្លែងនេះតើយើងដាក់면서ឬក៏ដាក់으면អញ្ចឹងមានតែមានតែពីរទេអញ្ចឹង다녀가다គឺអត់ត្រូវទេណា OK អញ្ចឹងបើយើងយើងត្រូវដឹងតែប៉ុណ្្នឹងមានតែ올라가다ឡើងទៅឡើងទៅអញ្ចឹងឡើងទៅណាឡើងទៅតាមជណ្ដើរ OK ឡើងទៅតាមជណ្ដើរឡើងឬក៏ឡើងដើរជណ្ដើរជណ្ដើរដែលយើងជាន់មកកម្មកម្មហ្នឹងគេថា 으로 올라 가다 ប៉ុន្តែយើងអត់ទាន់ដឹងថា 면 ឬក៏ 면서 ទេអញ្ចឹងយើងត្រូវចេះតម្រង់វេយ្យាករណ៍នឹងមិញដូចខ្ញុំប្រាប់អញ្ចឹងគឺតម្រង់អ៊ឺ 면 គឺយើងប្រើជាមួយលក្ខខណ្ឌឬក៏ការសន្មត់អញ្ចឹងកន្លែងនេះយើងនិយាយពីលក្ខខណ្ឌទៅត្រូវឯង OK អញ្ចឹង 올라가면 អញ្ចឹង 계단으로 올라가면 조금 힘들지만 건강에 좋습니다 ចឹងបើសិនបើឡើងតាមចដើជើងហ្នឹងគឺហត់បន្តិចគ្រាន់តែល្អចំពោះសុខភាពអញ្ចឹងនេះជាការសន្មត់ណាមិនមែនលក្ខខណ្ឌនេះសំទោសផងគឺជាការសន្មត់ OK អញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នាយល់អញ្ចឹងអឺឧទាហរណ៍ថាយើងបើអ្នកឯងជក់បារីអ្នកឯងប្រកាសជាខូចសួតអញ្ចឹងបើអ្នកឯងឡើងតាមចដើជើងហត់ទេក៏ប៉ុន្តែវាអាចល្អចំពោះចំពោះសុខភាពអញ្ចឹងអានេះវាជាការសន្មត់មួយណាដូចយើងហាត់កីឡាអញ្ចឹងយើងឡើងតាមចដើជើងជាន់ទី7គឺយូរដែរណា3 4ជុំហ្នឹងមកទៅដល់ផ្ទះយើងអញ្ចឹងណាឧទាហរណ៍អញ្ចឹងអានេះជាការសន្មត់មួយបើឡើងតាមហ្នឹងគឺល្អចំពោះសុខភាពអញ្ចឹងយើងអាចដាក់ 면서 បានទេ OK 면서 មានថាធ្វើសកម្មភាពពីរដំណើរគ្នាព្រោះខាងក្រោយនេះវាមិនមែនជាសកម្មភាពឯខនខាងឯចុះសឺមេដាហ្នឹងវាមិនមែនជាសកម្មភាពឯត្រូវអេ OK វារៀបរាប់អំពីការសន្មត់ការសន្និដ្ឋាន OK អញ្ចឹងយើងយល់កន្លែងហ្នឹងគឺ 올라가면 OK តោះឥឡូវយើងចូលមួយទៀតតោះឥឡូវយើងមើលមកទី7 달아도 អញ្ចឹងពាក្យ 달아 ពាក្យ 달아 យើងបកថាម៉េចផ្អែមត្រូវឯងពាក្យ 달다 ណា 달다 នេះយើងបកថាផ្អែមអញ្ចឹង 달아도 អញ្ចឹងតម្រង a o យ៉ូយើងបកថាទោះបីជាអញ្ចឹងទោះបីជាផ្អែម OK អញ្ចឹងទោះបីជា a o យ៉ូណាទោះបីជាអញ្ចឹងទោះបីជាផ្អែមទី2គឺ 담아도 ទោះបីជាច្រកអានេះ 담다 មានន័យច្រកច្រកបញ្ចូលឧទាហរណ៍ថាយើងដាក់អីមួយច្រកបញ្ចូលក្នុងស្បោងអញ្ចឹងយើងប្រើពាក្យ 담다 ហ្នឹងច្រកបញ្ចូល OK យើងអាចបកថាច្រកបញ្ចូលអញ្ចឹងទោះបីជាច្រកបញ្ចូល OK ទី3 달아서 ដោយសារផ្អែមឬក៏ដោយផ្អែមអញ្ចឹងទម្រង់អោយសយើងអាចដាក់ជាហេតុផលឬក៏លំដាប់ដោយណាយើងអាចបកថាដោយឬក៏យើងបកថាដោយសារតែឬក៏យើងបកថាហើយកន្លែងហ្នឹងណាយើងអាចបកបាន3ហ្នឹងទម្រង់អសអញ្ចឹងវាអាចជាហេតុផលឬក៏លំដាប់ដោយអីទៅណាអញ្ចឹង 담아서 ច្រកហើយឬក៏ដោយច្រក OK យើងអាចបកណាកន្លែងនេះឬក៏ដោយសារច្រកអញ្ចឹងទៅយើងអត់ទាន់ដឹងទេកន្លែងហ្នឹងយើងត្រូវទៅមើលលើអត្ថបទរបស់យើងសិនតោះ 쓰레기를 버릴 때는 정해진 봉투에 쓰레기를 모아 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 버려야 합니다. 다른 봉투에 넣으면 안 됩니다. OK តោះ 쓰레기 យើងនឹងសម្រាម 버리다 បោះចោលអញ្ចឹងអឺឬអ៊ឺតែពេលដែលអញ្ចឹងពេលដែលបោះចោលសម្រាមហ្នឹងគឺ 정해진 봉투 អញ្ចឹង 정해지다 មានថាកំណត់កំណត់ណាអញ្ចឹងតម្រងអ៊ឺនេះអ៊ឺនាមរបស់យើងដែរអញ្ចឹង 쓰레기를 모아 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 버려야 합니다 អញ្ចឹងគឺត្រូវតែបោះចោលសម្រាមទៅក្នុងថង់ដែលបានកំណត់ OK អញ្ចឹងយើងដាក់កន្លែងនេះយើងគូដាក់អីអានេះខ្ញុំបកបកមកកាត់ដល់នេះណាអញ្ចឹងកន្លែងនេះយើងគូដាក់អីអញ្ចឹងពាក្យ 달아도 ទោះបីជាផ្អែមត្រូវអត់អញ្ចឹងទោះបីជាច្រកអញ្ចឹងកន្លែងនេះបើយើងនិយាយថាទោះបីជាច្រកសម្រាមចូលទៅក្នុងថង់ដែលកំណត់ត្រូវតែបោះចោលត្រូវឬអត់អត់ត្រូវទេអញ្ចឹងអឺទី3ក៏អត់ត្រូវដែរដោយសារទីទី3យើងដឹងហើយពាក្យផ្អែមផ្អែមវាមានពាក់ព័ន្ធទេ OK កន្លែងនេះណាអញ្ចឹងវាមានពាក់ព័ន្ធអញ្ចឹងចម្លើយយើងគឺទី4អញ្ចឹងយើងបកមកទាំងអស់គ្នាមកគឺអឺនៅពេលដែលយើងបោះចោលសម្រាមគឺត្រូវតែច្រកច្រកវាទៅតាមស្បោងដែលបានកំណត់ហើយគឺត្រូវបោះចោលឬក៏យើងបកមកមួយវគ្គទៀតយើងអាចបកថាអឺត្រូវតែបោះចោលសម្រាមដោយច្រកទៅតាមស្បោងដែលបានកំណត់អញ្ចឹងជាទូទៅគឺសម្រាមគេមានដាក់ផ្លាស្ទិកមានដាក់ can មានដាក់អឺ សម្រាប់ទឹកសម្រាប់គោកអញ្ចឹងទៅនៅប្រទេសកូរ៉េអាហ្នឹងគេបែងចែកទៅតាមហ្នឹងអញ្ចឹងធុងនីមួយៗឬក៏ថង់នីមួយៗគេបិទផ្លាកនៅលើហ្នឹងហើយណាអញ្ចឹងមកគេនិយាយកន្លែងហ្នឹងគឺយើងត្រូវតែបោះចោលសម្រាមដោយច្រកសម្រាមទៅតាមស្បោងដែលបានកំណត់ឬក៏ធុងដែលបានកំណត់ផងធូណាយើងអាចបកធុងកន្លែងនេះយើងអាចបកធុងក៏បានដែរប៉ុន្តែយើងបកធុងក៏វាអត់ត្រូវនេះផងធូឬស្បោងត្រូវទេOK តោះឥឡូវយើងបានចម្លើយចម្លើយរបស់យើងគឺលេខ4ចឹងកន្លែងនេះគេនិយាយថាម៉េច다른 봉투에 넣으면 안 됩니다 អញ្ចឹង다른 봉투 មានន័យថាស្បោងផ្សេងអញ្ចឹងពាក្យ 넣다 មានន័យដកដាក់បញ្ចូលឬក៏ច្រកបញ្ចូលយើងអាចស្មើនឹងពាក្យ 담다 នេះដែរកន្លែងហ្នឹងអញ្ចឹងគឺមិនអាចដាក់បញ្ចូលឬក៏ច្រកបញ្ចូលទៅក្នុងស្បោងផ្សេងបានទេOK អញ្ចឹងមានន័យថាសម្រាប់គេថាកាកម្ហូបយើងយើងដាក់នៅថង់កាកម្ហូបសម្រាប់កំប៉ុងយើងដាក់នៅថង់កំប៉ុងឬក៏ធុងកំប៉ុងអាហ្នឹងគេចង់និយាយឡើងហ្នឹងឯង OK 다른 봉투에 넣으면 안 됩니다 OK អញ្ចឹងខ្ញុំសូមបញ្ចប់មេរៀនតំណឹងហើយចាំជួបគ្នានៅវីដេអូក្រោយ bye bye យើងវិលមកជួបគ្នានៅវិញ្ញាសាថ្មីOK នេះវាវិញ្ញាសារបស់គ្នាយើងដែរណាគឺនៅច្រើនទៀតរបស់គាត់ដូចតពីថ្ងៃមុនណាដោយសារតែសមមិញសមថ្ងៃខ្ញុំនិយាយទៅអត់សូវស្រួលខ្លួនហើយស្អកស្អកទេនិយាយទៅស្អកស្អកអញ្ចឹងអត់បានចេញវីដេអូជូនបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះចេញវីដេអូមកមួយហើយនឹងនៅវិញ្ញាសាគ្នាយើងមកច្រើនទៀតអញ្ចឹងគឺធ្វើម្ដងម្នាក់ម្ដងម្នាក់ណាបើសិនជាគាត់ផ្ញើមកច្រើនអាហ្នឹងខ្ញុំធ្វើម្ដងឆ្លាស់គ្នាបើសិនជាគាត់ផ្ញើមកតែ2 2ទៀតអាហ្នឹងគឺអាចតែមួយវីដេអូមួយវីដេអូទេអញ្ចឹងណានេះដោយសារតែគាត់ផ្ញើមកច្រើនដូចជា10ជាងហើយអញ្ចឹងគឺយើងចូលមកដល់វិញ្ញាសាយើងតែម្ដងហ្នឹងណាអញ្ចឹងគេឲ្យយើងអានខាងក្រោមហើយជ្រើសរើសខ្លឹមសារដែលដូចទៅOK អញ្ចឹងអឺថាមើល 읽고 같은 내용 OK អញ្ចឹងខ្ញុំទៅសេឡើងនេះតិចទៅឬក៏មិនបាច់ទៅសេក៏បានដែរគ្រាន់តែថាយើងដឹងថាជ្រើសរើសខ្លឹមសារដូចតពីថ្ងៃមុនណាOK តោះឥឡូវយើងមើលមកទី1គឺ 저는 옷장이 더 필요합니다 អញ្ចឹង 저는 ខ្ញុំគឺអញ្ចឹងឆឆខ្ញុំណា 옷장 យើងនៅទូអឺដាក់សម្លៀកបំពាក់ 옷장 더 ថែមកន្លែងនេះអញ្ចឹង 필요하다 필요하다 នេះជាងបកថាត្រូវការអញ្ចឹងខ្ញុំត្រូវការអឺទូដាក់សម្លៀកបំពាក់ថែមទៀត OK យើងអាចបកអញ្ចឹងទី2គឺ 저는 옷을 많이 찾을 겁니다 អញ្ចឹងគឺខ្ញុំ 옷 សម្លៀកបំពាក់ 많이 គឺច្រើនឬក៏ខ្លាំង 찾다 មានន័យថាស្វែងរក 을 거예요 នឹងអញ្ចឹងខ្ញុំនឹងស្វែងរកសម្លៀកបំពាក់ច្រើន OK អញ្ចឹងយើងយល់ហើយកន្លែងហ្នឹងអញ្ចឹងទី3 저는 옷을 정리하려 함 하려고 합니다. OK អញ្ចឹង 저는 옷을 정리하려고 합니다. អញ្ចឹងមានន័យថាម៉េច 옷 គឺសម្លៀកបំពាក់ 정리하다 យើងបកថារៀបចំអញ្ចឹង 으려고 하다 របស់យើងគឺយើងបកថាចង់ឬក៏មានអំណងថាអត់មានជើងយើងដាក់អ៊ឺអត់ជើងយើងដាក់ 려고 하다 OK អញ្ចឹងកន្លែងនេះគឺអត់ជើងយើងដាក់អឺ 려고 하다 អញ្ចឹងទី4 저는 내일 옷을 사려고 합니다. អញ្ចឹងខ្ញុំមានបំណងទិញសម្លៀកបំពាក់ថ្ងៃស្អែក OK អញ្ចឹងយើងបកបាន4នឹងហើយយើងចូលទៅមើលអត្ថបទរបស់យើងតើអត្ថបទរបស់យើងយើងគួរតែជ្រើសចម្លើយមួយណាក្នុងចម្លើយទាំង4តោះឥឡូវយើងមើលមកគេឲ្យយើងជ្រើសរើសខ្លឹមសារដែលដូចត្រូវអត់ 옷장에 옷이 너무 많습니다. 그래서 옷장에서 옷을 찾기가 힘듭니다. 내일은 옷장을 정리할 겁니다. អញ្ចឹងគេនិយាយថាម៉េចអញ្ចឹងនៅក្នុងទូសម្លៀកបំពាក់របស់ខ្ញុំហ្នឹងគឺមានសម្លៀកបំពាក់ច្រើនពេក OK 그래서 ដូច្នោះហើយ 옷장에서 옷을 찾기가 힘들어요 គឺលំបាកក្នុងការស្វែងរកខោអាវនៅក្នុងក្នុងទូដាក់សម្លៀកបំពាក់ហ្នឹងឯង OK អញ្ចឹងដោយសារតែខោអាវខ្ញុំច្រើនពេកអញ្ចឹងគឺពិបាកក្នុងការស្វែងរកខោអាវនៅក្នុងទូសម្លៀកបំពាក់ហ្នឹងឯង OK 내일은 옷장을 정리할 겁니다. អញ្ចឹងថ្ងៃស្អែកហ្នឹងគឺខ្ញុំនឹងរៀបចំទូសម្លៀកបំពាក់ OK អញ្ចឹងចម្លើយរបស់យើងត្រូវលេខប៉ុន្មានទី1ត្រូវការទូថែមទៀតតើអត់អត់ទី2 저는 옷을 많이 찾을 겁니다. អញ្ចឹងខ្ញុំនឹងស្វែងរកសម្លៀកបំពាក់ជាច្រើន OK ត្រូវឬអត់អត់ទី3 저는 옷을 정리하려고 합니다. គឺខ្ញុំមានអំណងឬក៏ចង់រៀបចំសម្លៀកបំពាក់ OK អញ្ចឹងចម្លើយរបស់យើងគឺលេខប៉ុន្មានលេខ3តើទេ OK ទី4ខុសណា OK អញ្ចឹងចម្លើយរបស់យើងគឺលេខ3តោះឥឡូវយើងទៅមួយទៀតខ្ញុំនិយាយដូចស្អស្អបងប្អូនអរគ្នាតោះនេះជាវិញ្ញាសាដែលខ្ញុំផុសនៅក្នុង reel ឃើញបងប្អូនខ្លះត្រូវបងប្អូនខ្លះខុសអញ្ចឹងណា OK អញ្ចឹងយើងអាចអានអត្ថបទមុនក៏បានដែរពេលវិញ្ញាសាហ្នឹងប៉ុន្តែបងប្អូនត្រូវថាត្រូវចាំចេះអាជ្រើសរើសខ្លឹមសារដូចហ្នឹងគឺវាមានតែមួយចម្លើយណាគឺយើងជ្រើសរើសនៅក្នុងអត្ថបទហ្នឹងតែម្ដងគឺក្រៅអត្ថបទហ្នឹងយើងមិនបាច់រើសទេយល់ទេបើសិនជាចម្លើយគេនិយាយពីក្រៅអត្ថបទយើងមិនបាច់រើសទេវាអត់ត្រូវទេអញ្ចឹងយើងរើសមើលតែនៅក្នុងអត្ថបទហ្នឹងតែចម្លើយណា OK អញ្ចឹងមើលអស់គ្នាមក 저는 여름을 제일 좋아합니다. អញ្ចឹងខ្ញុំចូលចិត្តរដូវក្តៅជាងគេ OK អញ្ចឹងទី1ខ្ញុំចូលចិត្តរដូវក្តៅជាងគេទី2គឺ 저는 수영을 잘 하면 좋겠습니다. អញ្ចឹងខ្ញុំមានបំណងឬកន្លែងនេះយើងយើងបកថាតម្រង់ 으면 좋겠다 មានថាប៉ងអីមួយអញ្ចឹងខ្ញុំមានថាខ្ញុំប៉ងចង់ចេះហែលហែលទឹកឲ្យបានល្អអញ្ចឹង 수영을 잘하면 좋겠다. អញ្ចឹងបើសិនបើខ្ញុំហែលទឹកបានល្អគឺល្អអញ្ចឹងយើងបកអញ្ចឹងពិបាកស្ដាប់ខ្ញុំប៉ងឲ្យខ្ញុំពូកែហែលទឹក OK យើងអាចបកអញ្ចឹងបានទី3គឺ 저는 여름 바다에 바다에 가고 싶습니다. អញ្ចឹងខ្ញុំចង់ទៅសមុទ្រនៅរដូវក្តៅ OK អញ្ចឹងទី4 저는 빨리 바다에서 수영을 하고 싶습니다. អញ្ចឹងគឺខ្ញុំចង់ហែលទឹកនៅសមុទ្រឲ្យបានលឿន OK អញ្ចឹងតោះចម្លើយយើងលេខប៉ុន្មាន 저는 바다에서 수영하는 것을 좋아합니다. 여름에는 수영하러 바다에 자주 갑니다. 빨리 여름이 오면 좋겠습니다. អញ្ចឹងយើងនិយាយថាម៉េចតោះគេនិយាយថាម៉េចខ្ញុំចូលចិត្តការហែលទឹកនៅសមុទ្រ OK 여름에는 អញ្ចឹងនៅរដូវក្តៅហ្នឹង 수영하러 바다에 자주 갑니다. គឺខ្ញុំទៅញឹកញាប់នៅសមុទ្រដើម្បីហែលទឹក OK 빨리 여름이 오면 좋겠습니다. អញ្ចឹងខ្ញុំប៉ងឬខ្ញុំបនឲ្យតែដល់រដូវក្តៅឆាប់ឆាប់ទេ OK អញ្ចឹងយើងអាចបកអញ្ចឹងបានណាកន្លែងញ៉ាន់អញ្ចឹងយើងមើលមកចម្លើយយើងត្រូវមួយណាចឹងចម្លើយរបស់យើងគឺលេខលេខ1ហើយបងប្អូនអរគ្នាអញ្ចឹងខ្ញុំចូលចិត្តរដូវក្តៅជាងគេ OK អញ្ចឹងដោយសារតែគេបន់ឲ្យទៅដល់រដូវក្តៅនេះលឿនអញ្ចឹងណាអញ្ចឹងមានន័យថាគេចូលចិត្តរដូវក្តៅ OK អញ្ចឹងចម្លើយរបស់យើងលេខ1អញ្ចឹងបងប្អូនដែលជ្រើសរើសលេខ3ឬក៏លេខ4ឬលេខ2អីចឹងបងប្អូនអាចមើលខ្លួនឯងឡើងវិញ OK អញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយ bye bye.